មកកូនកូនទាំងអស់គ្នាផ្ទះដៃមួយដាក់ដៃលើតុកូនថ្ងៃនេះគ្រូចែកថ្នាំព្រូនបាទដែលបានមកពីមណ្ឌលសុខភាពឲ្យកូនកូនទាំងអស់គ្នាហើយគ្រូនិយាយពីអត្ថប្រយោជន៍នៃថ្នាំព្រូនណាតោះណាបាទអូតោះថ្នាំព្រូនថ្នាំព្រូនជាមានតែមានសារៈប្រយោជន៍ណាសម្រាប់សុខភាព រាងកាយរបស់កុមារនិងមនុស្សពេញវ័យនៅពេលដែលអ្នកលេបថ្នាំព្រូនវាផ្ដល់អត្ថប្រយោជន៍ចម្បងចម្បងដូចជាដូចខាងក្រោមមានអីខ្លះចាំមើលចាំស្ដាប់ណាទី1ការពារនិងកាត់បន្ថយបញ្ហាកង្វះអាហារូបត្ថម្ភថ្នាំព្រូនដែលរស់នៅដែលព្រូនដែលរស់នៅក្នុងពោះវៀននិងដណ្ដើមជញ្ជក់សារជាតិចិញ្ចឹមវីតាមីននិងជាតិដែកពីចំណីអាហារ តោះណាដែលយើងញ៉ាំទៅព្រូនអត់យើងអត់ធំធាត់ទេតែមានព្រូនវាជញ្ជក់យកអស់បាទលេបថ្នាំព្រូនធានាថារាងកាយទទួលបានសារធាតុចិញ្ចឹមពេញលេញពីអាហារការពារកុំឲ្យខ្វះជាតិដែកដែលជាមូលហេតុបង្កឲ្យកើតជំងឺស្លេកខ្លាំងទី2ជួយដល់ការលូតលាស់របស់កុមារកុមារគឺជា ក្រុមប្រជុំខ្ពស់បំផុតនឹងការឆ្លងព្រូន ការកម្ចាត់ព្រូនជួយឲ្យកុមារមានការលូតលាស់ផ្នែករាងកាយបានល្អមិនស្គមក្រិនឬទឿបង្កើនការចងចាំនិងការផ្ដោតអារម្មណ៍ក្នុងការសិក្សាព្រោះរាងកាយមិនខ្សោយឬហត់នឿយទី3ពង្រឹងប្រព័ន្ធផ្សាំរាងកាយមានព្រូនច្រើនក្នុងពោះវៀនធ្វើឲ្យរាងកាយចុះខ្សោយនិងងាយរងការវាយប្រហារពីជំងឺផ្សេងផ្សេងៗនៅពេលគ្មានព្រូនប្រព័ន្ធរាងកាយរឹងមាំជាងមុនអាចប្រឆាំងនឹងមេរោគបានល្អ4បំបត្តិរោគសញ្ញារំខាននានា ការលេបថ្នាំព្រូននឹងជួយដោះស្រាយបញ្ហាសុខភាពដែលបង្កឡើងដោយសត្វព្រូនដូចជាបាត់បង់អារម្មណ៍រមាស់បាទលេងរមាស់អារមាស់គូតរមាស់អីហ្នឹងណាតោះនេះបាទកាត់បន្ថយហើមពោះស្អល់ពោះឈឺពោះឬរាករូសញឹកញាប់ជួយឲ្យញ៉ាំបាយបាននិងមានកម្លាំងកំហែងឡើងវិញតោះណាអញ្ចឹងថ្ងៃនេះគ្រូចែកថ្នាំព្រូនជូនដល់កូនកូនទាំងអស់គ្នាហើយដឹងគាត់ពីអត្ថប្រយោជន៍ទេណាបាទហើយយើងញ៉ាំទាំងអស់គ្នាតោះនេះថ្នាំនេះថ្នាំព្រូនទេតោះណាហើយអត្ថប្រយោជន៍មិញដូចគ្រូប្រាប់អញ្ចឹងបានប្រាប់អញ្ចឹងអញ្ចឹងសង្ឃឹមថាកូនកូននឹងញ៉ាំទាំងអស់គ្នាណាតោះណា។